ងកផងដៃយើងរឹងរឹងដែរ បាទហើយដល់ពេលប្រើហើយស្រួលខ្លួនមិនខ្លះ ខ្លួនហោមស្រួល បាទហើយ ខ្យល់ដែរ ដាក់ខ្យល់ស្រួលខ្លួនហ្មងណោះ ហ្នឹងហើយ ចុះអឺចាយយកឃើញយ៉ាងណាដែរសម្រាប់តៃជីធីផលិតផលខ្មែរយើងណា ល្អតែបើ អូឆៃអ គួរតែបន្តគ្រប់គ្រងទៀតឬមួយក៏មិនបង នេះកំប៉ុងគាត់របស់គាត់នៅលើនេះបងប្អូននេះនៅតូបកាហ្វេគាត់លក់កាហ្វេនៅខាងផ្សារស្វាយតូនេះកំប៉ុងរបស់គាត់តៃជីធីរបស់គាត់គាត់ប្រើប៉ិតត្រូវប៉ិតអញ្ចឹងណាហើយឥឡូវនេះបាទបងប្អូនត្រូវការញ៉ាំកាហ្វេអាចមកដល់កន្លែងចាបាន កាហ្វេនេះឆ្ងាញ់ខ្ញុំបានភ្លក់ហើយ ចេះចង់និយាយដែរចេះបងប្អូនផលិតផលតើតែប្រើត្រូវបាទបងប្អូនគាត់ទិញយកតែប្រើក៏ប្រើត្រូវបាទគាត់ស្វាគមន៍យើងបើសិនជាផលិតផលប្រើមិនត្រូវគឺអត់មានបងប្អូនស្វាគមន៍និងបងប្អូនស្រឡាញ់រាប់បានទេបងប្អូនណាហើយនេះបងស្រីគាត់ប្រើផ្ទាល់ពីមុនគាត់មានបញ្ហាលើអាស៊ីតលើខ្លាញ់ហើយក្រោយមកទៀតគាត់ប្រើហើយឥឡូវគាត់បាត់ឈឺដៃឈឺជើងមែនទេបង ហើយ បាទហើយឥឡូវនេះបានធម្មតា ចា មិញអឺចេះថាពីមុនប្រើនោះបងឈឺមិនខ្លះបងបញ្ជាក់មួយម៉ាត់ទេណាបាទ ថាឈឺរយជគួងរយចង្កឈឺក្បាលនេះណា បាទបាទ អាកញ៉ាំដៃក៏រឹងណាអូនណានេះ បាទបាទដល់ញ៉ាំទៅស្រួលខ្លួនហ្មងនេះបងប្អូនគាត់មានយ៉ាងមែនទែនលក់កាហ្វេអញ្ចឹងមកថាបងនេះគឺជា feedback ពិតប្រាកដអញ្ចឹងអ៊ំពុំមិនតែលើអាស៊ីតលើខ្លាញ់ឈឺសាឡាយប្រើប្រាស់តែ GT សញ្ញាក្រូចឆ្មាបានបាទ ជួយគ្រប់គ្រងផលិតផលកូនខ្មែរយេ